ខ្វាត់រថយន្តមួយគ្រឿងបង្កប់ឈើក្រញូងបើកាត់ព្រំប្រទល់ខេត្តពោធិ៍សាត់និងខេត្តកំពង់ឆ្នាំង រថយន្តដឹកឈើក្រញូងមួយគ្រឿងត្រូវបានសមត្ថកិច្ចចម្រោះនៃស្រុកក្រកលឆ្មាក់ខាត់ជាប់ការពីរសៀលថ្ងៃទី6ធ្នូម្សិលមិញនៅចំណុចភូមិក្បាលដំរីឃុំអន្សាចំបក់ស្រុកក្រកលខេត្តពោធិ៍សាត់បើតាមសមត្ថកិច្ចបានអ្នកដឹងថាក្រោយពីទទួលបានព័ត៌មានសម្ងាត់ថាមានរថយន្តដឹកបន្លំប្រេងឈើធ្វើដំណើរឆ្លងកាត់ទិសដៅពីលេខទៅកើត កំពុងសមត្ថកិច្ចជំនាញក៏បានចុះឈ្មោះខាត់រជនមួយគ្រឿងម៉ាកកាមេរីសេរីឆ្នាំ96ពាក់ស្លាកលេខ PC74 40បីផ្ទុកបន្លំមើលប្រភេទឈើក្រញូងក្នុងហប់រជនខាងក្រោយចំណែកតែកងរជននិងអ្នកជីបួនអ្នកទៀតបានកិច្ចខ្លួនអស់ដោយសុវត្ថិភាពក្រោយខាត់ខ្លួនរជនដឹកបន្លំមើលត្រូវបានសមត្ថកិច្ចដឹកយកទៅរក្សាទុកនៅអធិការដ្ឋានដើម្បីប្រគល់ឲ្យទៅខាងរដ្ឋបាលប្រៃឈើចាត់ចែងបន្ត